នេះវាយបានហើយបងប្អូនអើយធំដែរនេះ។ បាទជំរាបសួរហើយក៏សួស្តីពុកម៉ែបងប្អូនអរគ្នាដែលតែងតែតាមដានចូលចិត្តទស្សនានៅវីដេអូការរកពស់ការរកកដោតាមបែបធម្មជាតិស្រកស្រែហើយនេះគឺជាវីដេអូភាគទី1ដែលខ្ញុំទៅរកពស់សកាចាស់ហើយយើងទៅរកគឺបានច្រើនមែនទែនបងប្អូនព្រោះសប្តាហ៍នេះគឺសម្បូរមែនទែន ដល់ហើយនេះ។ ហើយនេះគឺរន់ពស់ទី1បងប្អូនណារន់ពស់ទី1ដែលខ្ញុំ លេងយីនេះ។ ទៅប៉ះបងប្អូនហើយនៅរាក់មែនទែនពស់នេះនៅរាក់មែនទែនជីសម្រាប់6 7ចប់ទេបងប្អូនដល់ពស់តែម្ដងហើយពស់ធំក្រានដែរបងប្អូនហើយវាចេញមកខាងនេះនេះវាចេញមកហើយវាខាងនេះមានហើយវាមកខាងទៀតបងប្អូនហើយចាំមើលបងប្អូនចាំមើលកន្លែងទៅនេះកន្លែងខ្ញុំជីដល់វាហើយខ្ញុំទាញវាចេញបងប្អូននេះព្រោះវារាក់មែនទែនជី ទាញចេញក៏វាអត់អត់មកខាងនេះបងប្អូនវាវាចេញទៅខាងនោះវិញវាចេញទៅខាងហើយវាវិញចេញខាងហើយស្មាត់យើងដាក់បដ ாய் អានេះទៀតនៅមកកន្លែងបដ ாய் នេះបងប្អូនចាំមើលបងប្អូនចាំមើលទៅនេះធំទៀតណាបងប្អូនវាមិនមិនទូចទេបងប្អូនហើយ វាយបានហើយបងប្អូន ថិតមែនទេពស់នេះខែនេះគឺខ្លាញ់មែនទេមិនថាពស់ស្កាចាស់គឺពស់វិបើអីបងប្អូនគឺខ្លាញ់មែនទេខែនេះ អូ ហើយអានេះគឺជាក្បាលទី1ហ្នឹងនេះក្បាលទី1នេះយើង បងប្អូនប្រយ័ត្នអស់គ្នានេះ។ ជីកវាបានបងប្អូននេះស្មាតយើងកំពុងទៅដាក់ហើយហើយបងប្អូនកន្លែងនេះគឺខ្ញុំឃើញសំណក់ពោះសាំងសើមុននេះបងប្អូនឃើញសំណក់ពោះសាំងសើមុនតែយើងដើរមកឃើញសកាចាស់បងប្អូនយកក្វែវចាក់មើលរន់ចំសកាចាស់បងប្អូនតែសំណក់ឃើញសាំងសើពេលមកប៉ះសកាចាស់បដ ாய் ហើយនេះយើងយកចេញមកក្រៅរន់បានបងប្អូននេះធំមែនទេបងប្អូន1គីឡូជាងពោះហើយថិត បងប្អូនមើលខ្លៃកតតតនេះហើយនេះបងប្អូននេះនេះរន់មួយទៀតបងប្អូនអានេះរន់ទី2បងប្អូនរន់ទី2នេះគឺខ្ញុំដើរឃើញពីយប់បងប្អូនព្រោះយប់ខ្ញុំដើរខ្ញុំដើរឆ្លោះដែលដើរឆ្លោះហើយឃើញវាវានៅនឹងមុខរន់ដល់យប់វាប្រុងចេញហើយតែវាផ្អើលខ្ញុំបងប្អូននេះមើលដានវាឡើងសឹកតែម្ដងឃើញហើយខ្ញុំញក់រន់ទុកបងប្អូនញក់រន់ទុកចាំមកកាប់យកព្រឹកហើយយើងកាប់ក៏មិនយូរដែរបងប្អូន កាប់ប្រហែលចប់ដូចគ្នាដែរវានៅអត់ច្រៅបងប្អូននេះដល់បាត់ហើយនេះហើយបងប្អូនចាំស្ដាប់សលេងមើលបងប្អូនសលេងពោះជាមួយខ្ញុំដាក់ឲ្យស្ដាប់បងប្អូន។ ចាប់មូនេះចាប់នេះមូទៅទៀតអាប៉ុណ្ណា ធំកែរឿនកែរឿនឃើញលេង អានេះប៉ុណ្ណា ចាទៅទៀតមាន មាន ណទៅទេវាវិលខ្លួនវិលខ្លួន បានស្ដាប់សលេងវាណាបងប្អូនហើយនេះយើងយើងយកវាបានណាបងប្អូននេះយើងយកវាបានហើយ គីឡូជាងនេះ។ ព្រោះវាឲ្យសលេងខ្លាំងមែនទេបងប្អូនអានេះយើងយកវាចេញក្រៅរន់បានហើយ វាវាទៅក្រៅទៅងាប់ ហើយធំដែរបងប្អូនក្បាលទី2នេះធំជាងអាក្បាលទី1ដែលខ្ញុំយកបានទេបងប្អូនអានេះធំជាងអាមុនហើយបន្ទាប់ពីយើងយកអានេះបានហើយយើងបានមួយទៀតបងប្អូននេះ អានេះក្បាលទី3បងប្អូនហើយធំធំដូចគ្នាបណ្ដោយបងប្អូនអើយខ្លាញ់ដល់ ពីអូអានេះ ធំធំប៉ុន្តែយើងយកចេញពីរន់មុនហ្នឹងបងប្អូន នេះស្មាត់ ខ្លាញ់ខ្លាញ់អស់ទៅហើយខែនេះពោះស្កាចាស់នេះដល់ហើយខ្លាញ់ហើយនេះរន់មួយទៀតបងប្អូនរន់មួយទៀតអានេះរន់ទី4បងប្អូនខ្ញុំឃើញរន់មួយទៀតហើយនៅរាក់រាក់មែនទែនពោះស្កាចាស់ខែនេះគឺនៅរាក់រាក់មែនទែនបងប្អូនរន់ងាសឹងអាយើងកាប់តា2ចប់3ចប់ដល់ហើយបងប្អូនវាអត់វាអត់ទៅជ្រៅបងប្អូននៅរាក់រាក់បើសិនណាដៃផុយវិញដើរទៅស្លោះបណ្ដោយបងប្អូន តែអានេះវាចូលចិត្តនៅដីដំបូកដែរបងប្អូនដីរឹងក្រានដែរយើងបាក់ជីដែរហើយនេះខ្ញុំកាប់តាមមកបន្តិចទេបងប្អូនកាប់មកផ្លេតដល់ដូចគ្នាប៉ុន្តែវាចូលនៅក្នុងទៀតបងប្អូនសាអត់ដឹងថារន់វារន់វាចូលនៅក្នុងអានេះជីទៅវាចេះតែចូលបងប្អូនណាវារាក់មែនតែរន់វាវិញខ្ញុំស្មានតែអស់រន់ហើយនេះបងប្អូនស្មានតែអស់រន់ហើយបងប្អូនហើយនេះតនេះយើងតាមយើងតាមថាដល់ហើយណាបងប្អូនខ្ញុំតាមថាដល់ហើយ បងប្អូន មកវាវាអោយសលេងវាអោយសលេងខូតខូតខូតថាដល់ហើយបងប្អូន មកបងប្អូន តែមានណាបងប្អូនអើយ អ៊ំ រន់វាទៅទៀតបងប្អូន 1គីឡូជាងហ៎ វាទៅមុខទៀត ធំណា វាទៅត្រង់ម្ដងអើយអានេះគឺយើងតាមមែនទេតាមបងប្អូនអើយស្មានណា មើលអត់ឃើញ បែលដែរ ងាខ្ញុំហ៊ានថតទៀតទេបង ព្រោះរន់វារត់រហូតណាហើយវាបែកច្រើនដែររន់វាតែ តែខ្ញុំកាប់ទៅប៉ះបងប្អូនតាមតាមចេះតិចទេតាមពជា5 6ម៉ែត្របងប្អូនតាមរហូតហើយកន្លែងទៅនេះបងប្អូនចាំមើលតិចទៀតបងប្អូនខ្ញុំតាមខ្ញុំកាប់កាប់ឃើញពោះហើយបងប្អូននេះតនេះខ្ញុំឃើញពោះហើយឃើញពោះហើយថាអស់រន់ណាបងប្អូនតាមពិតមែនតើអស់រន់ណាបងប្អូនអើយតៅទៀតបងប្អូនរន់វាវាបុកទៅទៀតបងប្អូនហើយកអ៊ីងវាគឺនៅឆ្ងាយបុកទៅត្រង់ត្រង់ហើយវាកាច់ចុះមកបន្លាយវិញបងប្អូនកអ៊ីងវានៅម្ខាងបន្លាយបងប្អូនបុកចុះមកហើយយើងកាប់តាមតាមហើយនេះកាប់ពីអ្នកស្មាត់ដល់កបងប្អូនកាប់លងកាប់លងហើយថាតែនេះយើងឃើញពោះច្បាស់មែនទេបងប្អូនថាតាវានៅតែតនេះបងប្អូនទៅទៀតបងប្អូនតែមិននៅតនេះណាបងប្អូនវាទៅទៅកាន់តែជ្រៅបងប្អូនកាន់តែជ្រៅហើយវាទៅទៅដល់កអ៊ីងវាបងប្អូនហើយរន់តាមវែងមែនទេតាមដល់ហើយតនេះនេះបងប្អូននេះកអ៊ីងវាបងប្អូន បានហើយបងប្អូននេះ កអ៊ីងវានៅនឹងចរៈបន្លាយវិញបងប្អូននេះកាប់ដល់បងប្អូនអឺកាប់ដល់ធំមែនទេបងប្អូននេះ ធំទៀតណា មើលកាឡាវាបងប្អូនអូចាប់ឡើងផាសដៃបណ្ដោយពោះនេះ ដួលលោក អូយយើងតាមតាមដល់តាមឡើងអស់ដៃមកដបោហ្នឹងបងប្អូន បាញ់ត្រពីស្រាប់ញាប់បាត់ ទៅនេះឃើញពាក់កណ្ដាលខ្លួនវាបងប្អូនក្បាលវានៅក្នុងកៅអ៊ីវាហើយបងប្អូនជាមួយខ្ញុំទាញវាចេញមកក្រៅបងប្អូនទាញចេញមកក្រៅកៅអ៊ីហ្នឹងបងប្អូន អូ បងប្អូនមើលតែកណាត់កតុយវាដឹងបងប្អូនអូធំមែនទេបងប្អូនស្កាចាស់នេះធំមែនទេហើយថិតបដ ாய் បងប្អូនអូហើយវែងបើប្រវែងវិញវែងមែនទេបងប្អូនខ្ញុំជួបស្កាចាស់ច្រើនបងប្អូនតែអត់ដែលជួបវែងដូចស្កាចាស់នេះបងប្អូនស្កាចាស់នេះវែងមែនទេបងប្អូន 1ម៉ែត្រជាងពោះនេះ ខ្ញុំខាតអីនេះ វាវែងវែងហើយធំទៀតបងប្អូនដោយសារតែវាវែងបងប្អូនវាចូលទៅក្នុងរន្ធហ្នឹងគឺចូលអត់អស់ទេបងប្អូនកតុយវាចេញមកក្រៅបងប្អូន បានអូយ វាវែងខ្លាំងកអ៊ីងគេវាមិនធំទេកអ៊ីងវាទូចដែរ 1ម៉ែត្រជាងនេះ ហើយនេះបងប្អូនយើងយកចេញមកក្រៅបងប្អូនអឺ ចាស់បងប្អូនកាចាស់ ដល់ក 2គីឡូលើ ឡើងមូលខ្លំបណ្ដោយ 1ម៉ែត្រជាង មូលខ្លំបណ្ដោយបងប្អូននេះជំមើហើយមើលកាឡាវាបងប្អូនអើកាឡាវាដល់អើថិតព្លិព្លិ ហើយពោះនេះពោះមីបងប្អូន ពោះមីទេបងប្អូនខ្លាញ់ដល់ខ្លាញ់ហើយបងប្អូនចាំទស្សនានៅចុងវីដេអូបងប្អូន 1ម៉ែត្រជាងបងប្អូន រូបភាពដែលខ្ញុំថតណា ធំដល់កនេះ ថតពោះបងប្អូនគឺយើងបានអឺ3ក្បាល4ក្បាលបងប្អូនទាំងអស់4ក្បាល5ក្បាលថតខ្លះអត់ខ្លះបងប្អូនអើយហើយសិតតែធំធំបងប្អូនហើយពោះសាំងសឿនេះខ្ញុំដាក់ម៉ងបានមួយបងប្អូនដែលយើងទៅជីស្កាចាស់ដាក់ម៉ងបានមួយហើយមើលនេះបងប្អូនអើយឆ្អិនហើយនេះដាក់ស្លេងសៀនឲ្យស្ដាប់បងប្អូននេះ អឺអើហើយបងប្អូនតោះបងប្អូនអស់គ្នាណែឆាក្តៅបងប្អូនអឺអើហើយបងប្អូន ហើយវីដេអូក៏បានឈានដល់ទីបញ្ចប់អរគុណពុកម៉ែបងប្អូនអរគ្នាសម្រាប់ការទស្សនាពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត នេះមែនទេ ពីខ្ញុំបាទមីន KKP បងប្អូនអរគ្នា